Bon, coup de cœur. អង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិទីសំណាកាសំណាកាដល់ថ្ងៃនេះអង្គជំនុំជម្រះស្ដាប់សិក្ខាកម្មដើមម្ដងរອບប្រវេនីដែលមានហើយជំនាញ PTCCP 273កម្មជីសំណាកាកញ្ញាជាសិហួងឡើងរាយការណ៍អំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំនុំជម្រះក៏ហើយជឿយកចូលរួមនៅក្នុងកិច្ចដំណើរការសំណាកាថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សវនកម្មនៅថ្ងៃនេះក្រុមជីកសម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដែលផ្ទាល់ពីបន្ទប់សវនកម្មលិខិតលះបង់សិទ្ធិរបស់ជនជាប់ចោទនួនជាបានប្រកាសដល់ក្រុមជីរួចហើយដើមម្ដងរដ្ឋប្បវេនីដែលត្រូវមកផ្ដល់សក្ខីកម្មនៅថ្ងៃនេះមានរហស្សនាម PTCCP 273ដើមម្ដងរដ្ឋប្រវេនីមានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះនៅថ្ងៃនេះផងដែរមានសាក្សីបំរុងមួយរូបដែលមានរហស្សនាម PTCW 904សាក្សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផន ឬភាគីដើមម្ដងរដ្ឋប្បវេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក្សីរូបនេះបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដៃកាលពីព្រឹកមិញនេះសូមអរគុណលោកប្រធានបាទអរគុណជាដំបងនេះអង្គជំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោទនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសវនកម្មដែលផ្ទាល់ក្នុងបន្ទប់សវនកម្មនេះ របស់ជនជាប់ចោទនួនជាចុះថ្ងៃទី2ខែមិថុនាឆ្នាំ2015ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសវនកម្មនៅថ្ងៃមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សវនកម្មនៅថ្ងៃទី2ខែមិថុនាឆ្នាំ2015មេធាវីកាលពីក្តីរបស់ខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្
ดามดังรับวันนี้ปีทีซีทีพีปีเลยจะตบใบรวมแต่บอกเลิกองการทีวีโอโจมากันกลายพอดอสกิกรรมในขนมปุบสามนาคาសួស្តី ដើមម្ដងរដ្ឋបវិនី តើលោកស្រីឈ្មោះអី នាងខ្ញុំសូមគោរពប្រធាន និងលោកចៅក្រមរាជអាជ្ញាមេធាវីទាំងអស់ញាជាតិនិងអន្តរជាតិដែលមានវត្តមាននៅទីនេះ នាងខ្ញុំឈ្មោះសៀងសុវិដា ឈ្មោះកំណើតលឺស៊ីងួន ហៅស៊ីនួនលោកស្រីកើតនៅថ្ងៃខែឆ្នាំណាចាំទេនាងខ្ញុំកើតឆ្នាំពិតប្រាកដ1964បាទអរគុណហើយទីកន្លែងកំណើតរបស់លោកស្រីនៅទីកន្លែងណានៅសង្កាត់លេខ5ក្រុងភ្នំពេញបាទអរគុណហើយទីលំនៅសពថ្ងៃនេះតើលោកស្រីរស់នៅទីកន្លែងណានៅផ្សារថ្មីទី1សង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញបាទអរគុណហើយលោកស្រីប្រកបមុខរបរធ្វើអ្វីអ្នកខ្ញុំមន្ត្រីរាជការក្នុងក្រសួងមហាផ្ទៃឪពុកបង្កើតរបស់លោកស្រីឈ្មោះអីលឺជីវសៀងចុះម្ដាយបង្កើតគាត់ឈ្មោះអីគាត់ឈ្មោះម៉ៅកំយ៉ានបាទអរគុណហើយស្វាមីរបស់លោកស្រីឈ្មោះអីហើយលោកស្រីមានកូនប្រមាណអ្នកគាត់ឈ្មោះមកប្រឌិតវាសនាកូន2នាក់បាទអរគុណលោកស្រីសៀងសុវិដាហើយជ
ជាចុងក្រោយបង្អស់នៃការផ្ដល់តិក្កកម្មរបស់លោកស្រីក្នុងឋានៈលោកស្រីជាដើមម្ដងរដ្ឋប្រវេណីមានសិទ្ធិថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងស្ថានភាពជាឋានៈកម្មដែលកើតមានឡើងចំពោះលោកស្រីនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបើត្រឹមលោកស្រីមានបំណងធ្វើដូច្នេះអនុវត្តតាមបទបញ្ញត្តិនៃវិធានការសុំមួយស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វិធានការទៅសហមិត្តវិញនៅមុខតំណាងដើមម្ដងរដ្ឋប្រវេណីសួរដេញដោដើមដឹងរដ្ឋបាលនីសៀងសុវិដាមុនភិគីដតេទៀតនៅរឿងក្តីហើយអង្គជំរះសូមបញ្ជាក់ថាសមីវិននរមុខតំណាងដើមដឹងរដ្ឋបាលនីរួមទាំងសហប្រញ្ញាមានរយៈពេល2វគ្គនៃថ្ងៃសកម្មការក្នុងការសួរដេញដោដើមដឹងរដ្ឋបាលនីរួមនេះសូមអញ្ជើញJe vous remercie, Monsieur le Président. Bonjour à tous. Bonjour, Madame Seng Sovida. Je vais vous poser un certain nombre de questions ce matin. Ma première question est une clarification. Vous avez indiqué au Président que vous étiez né en 1964. Or, à la lecture de la carte d'identité qui figure jointe à votre constitution de parti civil, et je me réfère ici au document D22/2531, il est indiqué que vous êtes né en 1967. Est-ce que vous pouvez préciser à la Cour pourquoi il y a cette différence entre la date sur votre carte d'identité et la date de naissance que vous venez d'indiquer aujourd'hui au président? រស់នៅជាមួយពុកមីងនិងម្ដាយមីងរបស់នាងខ្ញុំគាត់ដាក់ប្រវត្តិរូបហើយឈ្មោះអីគាត់ដូរដាក់តាមជាខ្មែរហើយគាត់ដាក់តាមឲ្យសមស្របនឹងកូនរបស់គាត់មិនឲ្យឃ្លាតឆ្ងាយពីនងពេកតែដល់ឆ្នាំពិតប្រកបនាងខ្ញុំគឺកើតឆ្នាំ1964ជាឆ្នាំពិតប្រកបតែប្រើរាល់ថ្ងៃនេះគឺ1567ដាក់ឈ្មោះសៀងសុវិដាឈ្មោះខ្ញុំកំណើតគឺលឹកស៊ីងួននេះជាការពិតប្រកបរបស់នាងខ្ញុំJe vous remercie. Pour commencer mes questions, je vais me référer à votre constitution de parti civil. Donc le document est le D22/2531, ERN en français 010-95-759, ERN en anglais 01-06-38-43, ERN en Khmer 00-55-21-59. Dans le premier paragraphe de cette constitution de parti civil, vous expliquez votre parcours à compter du 17 avril 1975 et j'aimerais simplement vous faire confirmer votre parcours pour que nous puissions ensuite concentrer nos questions sur votre expérience sur le barrage du 1er janvier. Donc si je me réfère à ce documentet au premier paragraphe, vous étiez à Phnom Penh le 17 avril 1975 avec votre famille. Vous avez ensuite été évacué vers la province de Kandal, puis dans un deuxième temps vers la province de Kampong Cham. Vous avez ensuite séjourné dans un village dans la montagne qui s'appelle le village de Muk Phnom.Et puis vous avez ensuite été à nouveau transféré dans le village de Rusai Kello, dans le district de Prekasob, province de Kratie. Est-ce que vous pouvez confirmer que ce parcours est bien exact? នៅថ្ងៃ17មេសាតែនាងខ្ញុំចេញពីភ្នំពេញថ្ងៃទី18ចេញមកតាមផ្លូវចំនួន3ថ្ងៃមកដល់នឹងគៀនស្វាយសម្រាប់នៅគៀនស្វាយប្រហែល1ខែបន្ទាប់មកក៏ឡើងកណូតគេចម្លៀសទៅនៅវត្តចិត្តព្រះចនិចវត្តសាលាតនៈគឺវត្តចនិចកាលនោះខ្ញុំនៅតូចដែរ
ទៅសំណាក់នៅទីនោះមួយខែបន្តមកបញ្ជូនប្រជាជនបណ្ដាបណ្ដាប្រហែលជា100 200អ្នកចឹងទៅនៅភូមិមុខភ្នំឃុំទួលស្នួលស្រុកក្រូចឆ្មាខេត្តកញ្ចក់ខេត្តកំពង់ចាមនៅទីនោះចំនួន 6 ខែពេលនោះទៅដល់ទីនោះគឺគ្មានអ្វីទាំងអស់មាននៅលើខ្នងភ្នំសិតតែព្រៃធ្វើផ្ទះតូចតូចពីរជួរ ពេលនោះម្ដាយខ្ញុំគាត់ចាញ់ទឹកចាញ់ដីនឹងប្អូនស្រីខ្ញុំហើយខ្ញុំនៅតូចនៅជាកងកុមារហើយប៉ាខ្ញុំគេឲ្យកាប់ភ្លឺស្រែធ្វើជាសັບកម្មមួយចាស់ចាស់ធ្វើសັບបែបយ៉ាងទាំងម្ដាយទាំងបងស្រីហើយនាងខ្ញុំធ្វើការក្រៅពីម៉ោងធ្វើការពេលម្ដាយឪពុកខ្ញុំគាត់អត់មានអីពិសារនៅពេលនោះគេចែកអង្គរក្នុងម៉ាអ្នកកលកកំប៉ុងមានពោតហើយសម្លរួម សម្លគេគេឆ្លងនឹងផ្ទះហើយគេដួសតាមគ្រួសារយកចានទៅដួសមកញ៉ាំតាមគ្រួសារពេលនោះរបបយើងញ៉ាំយើងអត់ញ៉ាំឆ្អែតទេធ្លានហើយពេលម្ដាយឈឺហើយខ្ញុំឃើញការពិបាកខ្ញុំឆ្លៀតដើររកក្តាមខ្ចងត្រីនៅក្រោយផ្ទះជួនខ្ញុំដើរហួសទៅដល់ផ្ទះប្រជាជនឆ្ងាយបើគេឃើញខ្ញុំគេចាប់ខ្ញុំសម្លាប់ហើយប៉ុន្តែខ្ញុំ តស៊ូខ្ញុំសុកចិត្តអណិតម្ដាយពុកខ្ញុំខ្ញុំសុកចិត្តដើរទៅរកពេលនោះគាត់ខំប្រឹងដាំដំណាំនៅក្នុងផ្ទះនៅពេលបានផលប្រហែល 6 ខែវាចំគេចំលៀសយកចេញទៅត្រួយម្ខាងទៀតខាងភូមិឫស្សីកែវលើសង្កាត់ឫស្សីកែវស្រុកព្រៃប្រសពខេត្តបច្ចេះពេលនោះនាងខ្ញុំបាននៅទីនោះគេធ្វើផ្ទះទូចខ្ទមនៅខាងក្រោយក្រោយភូមិ មកដល់ទីនេះប៉ាខ្ញុំឈឺទៀតហើយវាចោតពួកប៉ាខ្ញុំថាប៉ាខ្ញុំនាយតុនថាប៉ាខ្ញុំចេះចុះហើយចាប់ពួកខ្ញុំជាក្មេងៗហ្នឹងសួរពីឪពុកធ្វើអីឪពុកធ្វើអីចឹងទៅខ្ញុំអត់ប្រាប់ត្រង់ហើយខ្ញុំចេះតែភ័រគាត់ដែរដល់ពេលក្រោយមកទៀតបានខ្ញុំនៅកងកុមារឲ្យធ្វើការសັບបែបយ៉ាងមួយកុមារក្រោយមកក៏ឃើញខ្ញុំរៀងចំទង់ក៏យកខ្ញុំចូលកងចល័តភូមិជាមួយបងស្រីរបស់ខ្ញុំ នៅពេលធ្វើការជាមួយបងស្រីរបស់ខ្ញុំនឹងទៅបានប៉ុន្មានខែទេពេលធ្វើការនឹងមិនមែននៅក្នុងភូមិទេគឺចូលទៅក្នុងព្រៃតាមព្រៃក្នុងជ្រៅជ្រៅហើយខ្ញុំទូចនឹងទៅធ្វើសັບបែបយ៉ាងដូចគេចឹងហត់តែម្ដងនិយាយថាមិនឃ្លានក៏ខ្ញុំមិនដឹងថាមិនដែរខ្ញុំតស៊ូធ្វើខ្លាចស្លាប់ទាំងអស់គ្នាអត់ហ៊ានឈប់ទេចេញពីភូមិមួយទៅភូមិចេញពីទីកន្លែងកើតឋានមួយទៅកន្លែងកើតឋានមួយ ខ្ញុំអត់ចាំថាការឋានឈ្មោះអីខ្លះទេតែថ្ងៃមួយមានការឋានមួយខ្ញុំភ្លេចជំរាបក្នុងក្រដាស់ហ្នឹងភូមិខ្សាត់ភូមិហ្នឹងគឺវិជាជនស្លាប់ឡើងអស់ពួកខ្ញុំទៅនៅទីនោះបានខ្ញុំអត់ចាំកំណត់ថ្ងៃទេដល់បន្ទាប់មកទៀតមកវាចាប់បង្ខំបងស្រីខ្ញុំរៀបការបងខ្ញុំទៅចូល 15 ឆ្នាំ ចូល 16 កាលហ្នឹងបងខ្ញុំអត់ព្រមទេម៉ាក់ខ្ញុំគាត់ទៅសុំថាមិនអត់បានទៅរៀបការ ដោយថាគាត់នៅក្មេងអញ្ចឹងមិនចង់ឲ្យរៀបការអញ្ចឹងមានគូតដឹងហើយគាត់អត់ចង់ឲ្យតែគេអត់ព្រមទេបើយើងរឿងទៅទឹងយើងខ្លាចមានគេធ្វើបាបអញ្ចឹងក៏គាត់សុកចិត្តរៀបការទៅតែបងស្រីខ្ញុំរៀបការហើយវាចាប់វាធ្វើបាបបងស្រីខ្ញុំពេលគាត់រៀបការគ្នាខ្ញុំមកតនុមួយមករាគ្នាខ្ញុំមកកងចល័តស្រុកមួយមករា ពេលនោះនៅផ្ទះខ្ញុំក៏អត់ដឹងរឿងហេតុអីទាំងអស់ខ្ញុំមកនៅទីនេះ3ខែខ្ញុំអស់3ខែតំបងគេឲ្យសំណាក់នៅក្រោយជិតវត្តបារាយជាន់ដែកហើយតម្រាំតែគេធ្វើរោងវែងវែងមានឈើមានស្លឹកមានអីហ្នឹងឲ្យពួកខ្ញុំសំណាក់នៅទីនោះប្រហែលជិត 1 ខែ Merci, Madame la partie civile. Je vous propose d'arrêter là pour que je puisse vous poser des questions pour vous permettre de dérouler votre récit à partir du moment où vous avez été envoyé au barrage du 1er janvier pour qu'on comprenne bien les raisons pour lesquelles vous êtes parti et votre vie durant les 3 mois que vous avez passé sur le chantier du barrage. Est-ce que vous pouvez nous dire de manière
courte, si possible, à quel moment et pourquoi vous êtes parti sur le chantier du barrage du 1er janvier? ពេលនោះបងស្រីខ្ញុំបានរៀបការរួចខ្ញុំធ្លាប់តែទៅពីអ្នកបងប្អូននៅចល័តភូមិដល់បងស្រីខ្ញុំគាត់រៀបការខ្ញុំបងស្រីខ្ញុំនៅភូមិជាមួយម្ដាយខ្ញុំបានខ្ញុំក៏សម្រេចចិត្តថាខ្ញុំទៅឆ្ងាយដើម្បីជួយក្រុមគ្រួសារក្នុងថាក្នុងគ្រួសារមួយមានអ្នកធ្វើការកម្លាំងឈានមុខចឹងបែកគេអនុគ្រោះគេមិនធ្វើបាបនៅក្នុងក្រុមគ្រួសារនេះខ្ញុំទេពេលនោះនាងខ្ញុំក៏សម្រេចចិត្ត ទៅបើខ្ញុំមិនទៅខាងហ្នឹងក៏គេត្រូវបញ្ជូនទៅទីកន្លែងផ្សេងទៀតដែរអញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំទៅខាងមួយមករាដែលមានបងបងទៅជាមួយនៅភូមិជាមួយគ្នាហ្នឹងតែទីបំផុតត្រឡប់មកវិញវាធ្វើបាបបងស្រីខ្ញុំមិនអត់បាយម្ដាយឪពុកវាធ្វើបាបទាំងអស់គ្នាក្នុងការងារធ្វើ Je vous remercie. Pouvez-vous dire à la cour quel âge vous aviez quand vous avez été muté sur le barrage du 1er janvier? Je vous remercie. Je voulais vous lire un passage de votre document supplémentaire que vous avez soumis au CETC. Il s'agit du document E307-6.1.6, ERN en français 01030294, ERN en anglais 01063819, ERN en Khmer 01003357. Vous avez indiqué ceci dans ce document et je voulais vous faire réagir. Vous indiquez, pour expliquer la raison pour laquelle vous êtes parti sur le barrage du 1er janvier, et je vous cite, il s'agissait d'un véritable sacrifice pour ma famille de partir travailler là-bas. Je me disais que si quelqu'un de ma famille acceptait d'aller travailler sur ce chantier très loin et où les conditions étaient très difficiles, les Khmer Rouges n'auraient rien à reprocher à ma famille. Pouvez-vous expliquer à la Cour cette idée de sacrifice? Pourquoi était-ce un sacrifice pour votre famille de vous voir partir sur ce barrage? ខ្ញុំហត់ខ្ញុំនឿយខ្ញុំពិបាកប៉ុណ្ណាក៏ដោយព្រមដែរពុកខ្ញុំគាត់ចាស់ខ្ញុំមិនគិតពីការលំបាកនឹងគឺជាពលិកម្មខ្លួនខ្ញុំដែលខ្ញុំស្ម័គ្រចិត្តចូលកងឆ្លាត់ខ្ញុំយល់នេះជាគំនិតរបស់ខ្ញុំខ្ញុំយល់ថាប្រហែលជាទៅនឹងអាចរួចខ្លួនក្នុងក្រុមគ្រួសារហើយខ្ញុំក៏នៅការសោកស្ដាយដែរបើសិនជាខ្ញុំមិនទៅប្រហែលជារស់ខ្ញុំគិតរហូតមកដល់ពេលនឹងបើសិននេះខ្ញុំមិនទៅគេទាំងអស់នៅរស់ឬក
Êtes-vous parti de votre village jusqu'au barrage du 1er janvier? Étiez-vous avec d'autres membres de votre unité, d'autres membres de votre village par exemple? Pouvez-vous expliquer les personnes qui ont fait le voyage avec vous et comment ce voyage s'est-il déroulé? ខ្ញុំទៅនឹងមានភូមិរបស់ខ្ញុំនឹងបាទខ្ញុំនាងខ្ញុំនៅអត់ចាំច្បាស់ទេមានច្រើនប្រហែលជាក្រុមដប់នាក់មានប្រជាជនពួកខ្ញុំដប់ 2 mois. Vous souvenez-vous combien de temps a pris le trajet entre votre village et le site du barrage du 1er janvier? Je vous remercie. Vous indiquez dans votre récit avoir pris le bateau, puis des camions. Vous souvenez-vous le nombre de personnes qu'il y avait dans le bateau ou dans les camions? Est-ce que vous étiez nombreux à faire le voyage? ខ្ញុំច្រើនដែរខ្ញុំកណោតទេមិនមែនទូកទូចទេជិះនឹងកណោតកណោតរៀងធំដែរប្រហែលជា 30 40 ក៏មិនដឹងប៉ុន្តែដាក់ប្រហែលជានាងខ្ញុំអត់ចាំច្បាស់ដែរ ហើយពេលឡានគេមកដឹកទៅនឹងក៏មិនមែនដាក់តិចទេដាក់ពេញឡាន ញញខ្ញុំប្រហាក់ប្រហែលមិនច្បាស់ទេគ្រាន់តាដឹងក្នុងមួយភូមិវាគ្នាចិត្ត 10 nèg. Je vous remercie. Lorsque vous êtes arrivé à destination sur le site du barrage, à partir de quand avez-vous commencé à travailler? ដល់សម្រាប់នៅពេលដែលបានយើងរៀបចំហើយសម្រាប់ហើយគេចាប់ផ្ដើមនាំទៅកន្លែងធ្វើការក៏មិនប្រហែលជាមិនឲ្យយើងសម្រាប់ច្រើនខ្ញុំអត់ចាំថាពេលយើងទៅដល់អញ្ចឹងក្នុងមួយថ្ងៃហ្នឹង ប្រហែលជាអត់ទាន់ទៅធ្វើទេនាំគ្នាទៅឲ្យស្គាល់កន្លែងអញ្ចឹងរៀបចំចប់បកីអីអញ្ចឹងក្នុងមួយថ្ងៃហ្នឹងតែគេមិនទុកឲ្យយើងសម្រាកយូរទេគ្រាន់តែយើងរៀបចំហើយហ្នឹងគាត់នាងខ្ញុំចាំថាមិនដែលគេឲ្យពួកខ្ញុំបានសម្រាកយូរទេ ប្រហែលជាក្នុងមួយថ្ងៃដែលពេលធ្វើដំណើរ កន្លែងហ្នឹងខ្ញុំចាំអត់សូវច្បាស់ដែរប៉ុន្តែគ្រាន់តែរៀបចំចប់បកីទីតាំងឲ្យយើងចាប់ផ្ដើមធ្វើការហើយទៅដល់អញ្ចឹងពេលព្រឹកអញ្ចឹងប្រហែលជាញ៉ាំបាយឬក៏រៀបចំឲ្យអត់មាននៅសម្រាប់ទំនេរទេអត់ទេខ្ញុំចាំបានប៉ុណ្ណឹង Je vous remercie. Pouvez-vous décrire l'endroit où vous avez travaillé? Bien.
dong balai ke ha balai pralai pralai nung steng chinat thua steng chinat sap ngai ke ha tumnok muay mathara steng chinat chich balai pi krao mau nou chit nou tam yeung chi sap ngai ni yeung chi pi phnom peing tae mien spien steng chinat muay tae balai ti tang nung nou chngai ke thua chngai veng tae stung nung ba hai chi chit da siem riep ay chngai chran veng man toj te stung chinat nung kran tha ti kan ti tang nung vi chngai pi pi kan lai snak nou Je vous remercie, je vais revenir là-dessus. Est-ce que vous vous souvenez approximativement à quel moment, à quelle année, quelle période de l'année vous êtes arrivé sur le site du barrage? kê miên kê tới lực tận lúc môn buộc nhóm hai mùi mạc ra nâng niên nhóm tới và hai chị trông khai mùi vì bố ấy niên nhóm tận lọc màu vĩnh châu chân âm khai hói mây khai và hai chị khai mạc trông khai mạc ra rực đám khai công phẹ niên nhóm trăm ảnh xây cho bác đây để đăng tại mây khai Je vous remercie. Vous indiquiez tout à l'heure que l'endroit où vous travailliez était éloigné de l'endroit où vous dormiez. Est-ce que vous pouvez donner plus de précisions sur l'endroit où vous dormiez? Chất mặc lô ấy nó nhầm ắt pan man đằng đai tại đai chất chieng đó cái má ới niên khnhom pu niên khnhom tới sầm rạ chngai đà cắt tam bia srai nó chngai phải hay chi 5 kg cô chngai đà yu krok tang pi lngật đà mà đà cái lãnh ca than nơi tê nơi pê thưa hai cái lãnh một chăng chúng chết tại bần to tới cái lãnh sên chngai tới một tiệt Quand vous dites « nous devions aller ailleurs », est-ce que vous pouvez expliquer à la Chambre la façon dont vous vous êtes déplacé sur le chantier au cours de ces 3 mois? Est-ce que vous avez toujours travaillé au même endroit? Comment vous avez évolué dans le travail? គេ بوa ម៉ែត ឲ្យ ពួក ខាង សង្កាត់ ខ្ញុំ ស្រុក ខ្ញុំ ប្រែក ប្រសប នឹង ធ្វើ រយៈ ពេល ថា កន្លះ ខែ ឬ ក៏ 1 ខែ អញ្ចឹង នៅ ចំ ទី តាំង នឹង ប្រមាណ ម៉ែត ដល់ ពេល ពួក ខ្ញុំ លើក ទនុប នៅ ទី នឹង ហើយ ហើយ គេ ចាប់ ផ្ដើម បន្ត បន្លាយ ទៅ មុខ ទៀត ឧទាហរណ៍ ថា ហើយ ទី តាំង កន្លែង នឹង បន្លាយ វា វែង យើង ត្រូវ ទៅ មុខ ទៀត ដើម្បី ចេះ តែ ឆ្កា ព្រៃ ទៅ មុខ ទៀត រួច ធ្វើ បន្ត រហូត bà hai chị chụp tới đó chất khát xem rịp miền stưng cái cũng đặng ổng ở vô lạnh nưng đai còn nó hỏi bên nưng tới chngai chứ nưng tí tới bà hai chị ประมาณ 100 mét ấy chăng tới chất 1 kg tới chừng thưa cái lạnh thmây đó hỏi cái lạnh thmây nó to tới tiệt trục khnia chăng mần mèn ta phụ khum sọc khnhom ê Je vous remercie. Vous parlez de travaux de défrichement. Est-ce que vous pouvez expliquer à la Cour quel autre type de travaux vous avez effectué durant ces 3 mois sur le chantier? រែកពីបន្លាយយកទៅចាក់ទនុប
ពេលខ្ញុំធ្វើការងារតែប៉ុណ្ណឹងដដែលរត់ថ្ងៃជួនកាលពេលញ៉ាំទឹកអីនាងខ្ញុំទៅដងទឹកឲ្យគេធំធំគេថាខ្ញុំទូចចាយកកន្លងខ្ញុំមួយទៅយកទឹកឲ្យបងបងគេនាំនាងហូបនៅកន្លែងការឋានទៅនាងខ្ញុំទៅដងទឹកមកឲ្យគេញ៉ាំ ទោះមានកន្លែងគេដាំទឹកមានរោងបាយកន្លែងរោងគេដាក់ដាំទឹកឲ្យយើងទៅដួសនៅឆ្ងាយពីកន្លែងរែកដីដែរគេអត់ឲ្យយើងម្នាក់ម្នាក់ស្រែកទឹកឲ្យដើរទៅញ៉ាំរៀងខ្លួនទេអត់ទេគឺខ្ញុំអ្នកទៅដងទឹកដាក់កំប៉ុងរែកយកមកឲ្យគេមានប្រដងមានពងអីចឹងខ្ញុំតែងតែទៅដងរាល់ថ្ងៃ Je vous remercie. Je voudrais que vous nous expliquiez comment fonctionnait votre unité. Combien de personnes composaient votre unité? Étiez-vous la plus jeune ou non? Pouvez-vous nous donner un petit peu plus d'indications sur l'unité dans laquelle vous travailliez à l'époque? កំឡុងមនុស្សទេប្រហែលជានៅរួមនឹងប្រហែលជាចូលរយនាក់ហើយកន្លែងស្រុកក្នុងកងខ្ញុំនឹងមានគេហៅមកស្រុកព្រែកប្រសពនឹងក្នុងមកភូមិចិត្តដប់នាក់យើងរាប់ទៅក្នុងការងារនឹងវាមានច្រើនសង្កាត់អញ្ចឹងនាងខ្ញុំមិនអាចប៉ាន់ស្មានប្រហែលជាខ្ទង់រយនាក់គ្រាន់នាងខ្ញុំគិត J'y reviendrai. Est-ce que votre unité était composée de différents groupes ou sous-groupes? Ou est-ce que vous travaillez tous ensemble? នៅក្នុងកងនៅក្នុងស្រុកព្រៃប្រសពហ្នឹងគេចែកចេញជាកងហើយចែកចេញជាក្រុមក្រុមហើយមានជាពួកតូចតូចតែអ្នកក្តាប់ក្តាប់ហ្នឹងគឺប្រជាជនមូលដ្ឋាន ប្រធានកងប្រធានក្រុមប្រធានអីគឺមូលដ្ឋានអ្នកក្តាប់ក្តាប់ Je vous remercie. La question que je vous ai posée tout à l'heure était de savoir si vous étiez la plus jeune ou une des plus jeunes dans votre sous-groupe et si vous vous souveniez de l'âge moyen des travailleurs dans votre sous-groupe et plus généralement dans votre unité, si vous en avez le souvenir. នាងខ្ញុំនៅចាំប្រហែលអត់មានចំណាស់ទេច្រើនបំផុតក្រោម30អត់ដល់30ទេប្រហែលជាងដប់មានដប់បួនដប់ប្រាំដប់ប្រាំមួយដប់ពីរច្រើនម្ភៃចុះក្រោមរៀងច្រើនម្ភៃក្រាស់ដែលចាស់ពេកអត់មានទេនៅវ័យអត់មានសូវឃើញចាស់មកភាគច្រើនជាងដប់ឆ្នាំហើយនាងខ្ញុំក្មេងជាងគេ តូចជាងគេមានគេបងនាងខ្ញុំមួយឆ្នាំពីរឆ្នាំតែគេធំជាងខ្ញុំនាងខ្ញុំទូច Je vous remercie. Quand vous dites que vous faisiez partie des plus jeunes, est-ce à dire que vous aviez vu d'autres personnes du même âge dans votre sous-groupe ou dans votre unité? Où étiez-vous la seule qui était une enfant à l'époque, c'est-à-dire 12 ans?
lên sao chỉ mua nhóm tham hai nhà toàn chụp bài được đó hay ấy hay mau nâng rồi về nhóm ắt khơi nhà na tụi được bắn nhóm ăn miên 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 nhóm tụi chính kế Je vous remercie. Vous avez expliqué un petit peu plus tôt le type de tâches que vous effectuez sur le barrage. Est-ce que vous effectuez le même travail que les jeunes adultes et les adultes de votre groupe ou est-ce que vous aviez un travail différent compte tenu de votre jeune âge? ពីតោចឹងគេគេដាក់ឲ្យតិចជាងមនុស្សធំហើយគេច្រើនប្រើឲ្យទៅដងទឹកគេអត់ដាក់ដីច្រើនពេញពេញដោយពួកធំៗដាក់ស្រឡាំងពេញហៀហៀនាងខ្ញុំដាក់តិចជាង Je vous remercie. Aviez-vous des quotas à respecter? Et si oui, pouvez-vous expliquer à la cour comment cela se passait? Vous souvenez-vous du quota qui était fixé pour votre groupe? សង្កាត់ចែកជាងអីចឹងប្រហែលម៉ែត្រចឹងទៅដាក់ផែនការថាកំណត់ប្រហែលអាទិត្យឬក៏ប្រហែលថ្ងៃឲ្យហើយចឹងដឹងប៉ុណ្ណឹងហើយពេលហ្នឹងក៏គេចែកជាក្រុមតូចតូចទៀតនឹងខ្ញុំដឹងបានតែប៉ុណ្ណឹង Avez-vous ressenti à l'époque une quelconque pression pour respecter les quotas qui étaient fixés ou étiez-vous un petit peu à part du fait de votre jeune âge? ធ្វើទៅហត់ដឹងហត់ដឹងអីចឹងប៉ុន្តែបងធំធំគាត់ជាជនដល់ពីមេសាគាត់គេមិនឲ្យយើងនិយាយគ្នាទេក៏ប៉ុន្តែគាត់ពេលសម្រាប់ជួនកាគាត់រអ៊ូគាត់ថាមិនដែរជួបប្រទះរបបអីប្រើមនុស្សដូចជាងគោជាងកំបីទៀតអ្នកខ្លះថាបើចង់កាត់ចិត្តសັດប្រហែលជាល្អជាងមានសិទ្ធតែយើងអត់មានសិទ្ធប្រើរហូតធំធំគេស្ដីឲ្យរាល់ថ្ងៃ តែនាងខ្ញុំមានចិត្តនាងខ្ញុំធ្វើការឧស្សាហ៍នាងខ្ញុំមិនដែលឲ្យគេស្ដីបន្ទោសទេនាងខ្ញុំនៅទៅនុកមួយមករានឹងនាងខ្ញុំធ្វើរហូតដល់នាងខ្ញុំដួលសន្លប់ម្ដងពីសែង Je vous remercie. Pouvez-vous décrire vos journées et surtout vos horaires de travail? À quel moment de la journée commenciez-vous à travailler? Jusqu'à quelle heure aviez-vous des pauses? Et jusqu'à quelle heure travaillez-vous en soirée? ដៀងលងឹតលងឹតមកដល់កន្លែងភ្លឺគឺអត់ដូចជាអត់មានម៉ោងដឹងកំណត់ពេលដែលដឹងថ្ងៃរះព្រៀងព្រៀងគឺនាងពួកនាងខ្ញុំមកដល់ការដ្ឋានហើយហើយព្រឹកឡើងពួកខ្ញុំអត់មានអីញ៉ាំទេដល់ពេលថ្ងៃត្រង់ប្រហែលជាថ្ងៃចំលើក្បាល
គេឲ្យសម្រាប់បាយសម្រាប់តាមមួយផ្លែតអត់មានគេងអីទេគឺអង្គុយលើបង្គីហ្នឹងតាមមួយផ្លែតគេវាយជួងទៀតហើយគេវាយជួងគេប្រើជួងប្រហែលជាសន្និមត់ថាកន្លះម៉ោងឬក៏ខ្ញុំដឹងតែតាមមួយផ្លែតញ៉ាំបាយហើយអង្គុយតាមមួយផ្លែតមើងចូលធ្វើការរហូតដល់ល្ងាចល្ងាចពួកខ្ញុំនៅញ៉ាំបាយនៅរោងកត់ចិត្តកន្លែងធ្វើការដល់ជប់ម៉ោង9ម៉ោង10អានពួកខ្ញុំទៅដល់តេដល់កន្លែងគេងហើយកន្លែងខ្ញុំគេងអត់មានទឹកទេនាងខ្ញុំមុជទឹកតាមភូមិមានដណ្ដងតាមភូមិហើយបានដើរទៅទាំងអស់គ្នាដូចគ្នាទាំងអស់ឬនាំគ្នាមុជទឹកតាមផ្លូវJe vous remercie. Je voudrais revenir un petit peu sur ces horaires. Vous avez indiqué tout à l'heure que votre dortoir était situé environ à 5 km du barrage. Est-ce que vous pouvez être un petit peu plus précise, nous dire si vous vous en souvenez à quelle heure vous vous leviez le matin ? Vous avez indiqué que vous vous leviez très tôt. Et combien de temps il vous fallait pour marcherde votre dortoir vers le barrage. Est-ce que ce sont des informations dont vous vous souvenez aujourd'hui ? Nien khnyom cham tha krao phae chea 4 kala rư ko 5 nou lengat lengat nien khnyom sman te ot mien maung meul te pen da da yu da chang chit 1 maung yu nien sman pel ot dang tha da proman te da yu da chngai naដល់កាត់តាមវាលស្រែបើសិនជាអ្នកនៅទីនោះស្គាល់ពីថ្នល់ជាតិកំពង់ថ្មហ្នឹងចូលទៅដល់ក្នុងដូចជាហៅថាភូមិថ្នោតកន្លែងចេនឡាទី2កន្លែងនោះគេហៅតំបន់ចេនឡាទី2នឹងគេអាចដឹងគីឡូម៉ែត្រនាងខ្ញុំស្មានអត់ត្រូវនាងខ្ញុំដឹងថាឆ្ងាយដើរហត់ដើរឆ្ងាយខ្លាំងY avait-il un trajet à effectuer entre le barrage et l'endroit où vous preniez le déjeuner, la pause déjeuner ? នឹងខ្ញុំស្មានអត់បានប្រហែលជាប្រមាណ100ម៉ែត្រអីប៉ុណ្ណឹង100ម៉ែត្រឬក៏ជិត100ម៉ែត្រអត់ដល់ទេជិតមានរោងគេធ្វើនៅទីនោះJe vous remercie. Vous avez indiqué tout à l'heure que vous arrêtiez votre travail, si j'ai bien compris, à 21h-22h. Est-ce que c'est l'heure à laquelle vous arrêtiez le travail ou l'heure à laquelle vous étiez arrivé dans les dortoirs ? Est-ce que vous vous souvenez ou est-ce que c'est trop flou ? នាងខ្ញុំស្មានម៉ោងអត់ត្រូវគាត់ដឹងថានៅពេលយប់នាងខ្ញុំសម្រាប់បានពេលល្ងាចសម្រាប់បានបន្តិចហើយចាប់ធ្វើការជួនម៉ោង9ឬបងជួនម៉ោង10អ្នកគេនឹងនិយាយថាម៉ោងយប់ជ្រៅហើយអត់មានម៉ោងមើលអីចឹងណាប៉ុន្តែនាងខ្ញុំអត់ប៉ាន់ស្មានដឹងទេប្រហែលជាមកដល់កន្លែងគេងតុងប្រហែលជាម៉ោង10ឬក៏ម៉ោង7មិនដល់10រាល់ថ្ងៃភូមិគេផ្សេងខ្ញុំអត់ដឹងតែដឹងភូមិកន្លែងពួកខ្ញុំគឺធ្វើរាល់ថ្ងៃជួនកាលមានចន្លោះពេលខែភ្លឺចន្លោះនោះគឺដុតបំភ្លឺJe
Je vous remercie. Quand vous dites que lors de la saison sèche, vous travaillez la nuit, que voulez-vous dire par là exactement? Est-ce que vous êtes du coup après 22 heures? Et si oui, à quelle fréquence travaillez-vous la nuit en saison sèche? នៅក្នុងរបបនោះពេលដល់ប្រាំងដល់វស្សាធ្វើការដូចគ្នាទាំងអស់វាធ្វើឲ្យបង្ខំឲ្យធ្វើការមិនដែលមានពេលទំនេដូចគ្នាក្រាន់តែនាងខ្ញុំមកខាងទំនប់ចឹងទៅអត់ចោះទឹកចោះអីពុកប៉មួយស្ទូងដកហើយកន្លែងទំនប់ហ្នឹងដល់ណាក៏ដូចដល់ណាភ្លៀងគឺធ្វើទាំងភ្លៀងអត់មានភ្លៀងនាំនេះចូលសម្រាប់ទេគឺអត់ទេ Pour clarifier, Madame la partie civile, quand vous parlez de travail de nuit, pour vous, cela veut dire quoi, travail de nuit? C'est à partir de quelle heure et jusqu'à quelle heure? Et juste pour clarifier complètement, est-ce que ces horaires de soirée étaient uniquement en saison sèche ou en saison de pluie également? Good morning, Mr. President. Are you honest? I think an objection is in place because we heard civil party testify earlier that she only worked for a period of 3 months and that she stopped at around Khmer New Year, which is around mid-April. Then it is indeed true that the civil party offered evidence that she also worked in the rainy season. However, I think the civil party lead lawyer should first clarify difference in testimony. It is my understanding that the rainy season starts about May and then goes up until October. So it's either working 3 months from January to Khmer New Year or also in the rainy season and then it's not possible to work only for 3 months. So I think that should be first clarified by questions. Je souhaitais simplement que la partie civile rebondisse sur ce qu'elle elle-même a précisé puisqu'elle semblait, il semblait important pour elle de préciser qu'elle travaillait en saison sèche. Je voulais simplement la faire réagir sur ce qu'elle-même a déclaré sur le fait qu'elle travaillait en soirée, en saison sèche. Je ne sais pas si c'est clair, mais Madame la partie civile, est-ce que vous pouvez nous indiquer si vous travaillez en soirée, en saison sèche? ខ្ញុំបានសំទោសខ្ញុំបានបញ្ជាក់ថាខ្ញុំទៅទំនប់មួយមករានឹងប្រហែលជាចុងខែ 1 ឬដើមខែ 2 ដូច្នេះខ្ញុំពេលចូលឆ្នាំនឹងមិនមែនខ្ញុំត្រឡប់មកពាក់កណ្ដាលចូលឆ្នាំទេគឺរាប់ពីពេលដែលខ្ញុំទៅនឹងបើសិនជាងរាប់ខែ 2 ខែ 3ក៏អាចខ្ញុំត្រឡប់មកខ្ទង់ខែ 5 ខែអីដែរខ្ញុំគ្រាន់តែក្នុងរយៈកំឡុងពេល 3 ខែតែប៉ុណ្ណោះក្នុងទំនប់មួយមករាគឺខែ 5 Mais alors pour aller au fond du coup de la question, est-ce que vous vous souvenez avoir travaillé sur le chantier en période de saison des pluies? Donc si je vous comprends bien, peut-être à la fin de votre séjour sur le barrage, est-ce que c'est quelque chose dont vous vous souvenez d'y avoir travaillé pendant la saison des pluies?
mean at chuop phlieng at chuop tae mean phlieng ko trai tae tveu ka tae ning nyom cham ot chbas kanlai no Je vous remercie. Aviez-vous des jours de repos pendant les trois mois où vous avez travaillé sur le barrage du 1er janvier? Je vous remercie. Vous avez indiqué un petit peu plus tôt un évanouissement sur le chantier. Étiez-vous, ou plutôt dans quel état de fatigue étiez-vous à l'époque? Je vous remercie. Quelles étaient vos rations alimentaires pendant les trois mois? Étaient-elles toujours les mêmes? Ont-elles évolué sur cette période? Pouvez-vous un petit peu nous expliquer ce que vous mangiez à l'époque? Je vous remercie. Vous avez indiqué tout à l'heure que vous étiez tombé malade. Est-ce que vous pouvez nous expliquer si vous êtes régulièrement tombé malade sur le chantier ou non? Et si votre évanouissement était le seul moment où vous avez été malade? គាត់ឈឺបន្តិចបន្តួចក្តៅខ្លួនបន្តិចបន្តួចឬក៏អស់កម្លាំង
ឬក៏វិលមុខអីបន្តិចបន្តួចសង្ងំហើយនាងខ្ញុំទៅធ្វើការឲ្យពីព្រោះនាងខ្ញុំមិនសូវចេះនៅឲ្យតែនាងខ្ញុំដើររួចធ្វើរួចនាងខ្ញុំទៅរហូតឲ្យនាងខ្ញុំឈឺធ្ងន់អត់ដែលធ្ងន់ខ្លាំងហ្នឹងប្រហែលជាសម្រាប់មួយថ្ងៃពីរថ្ងៃនាងខ្ញុំត្រឡប់ទៅធ្វើការវិញពេលនាងខ្ញុំឈឺមានពេទ្យពេទ្យគេនោះពេទ្យអត់ចេះទេគេមានតែឲ្យថ្នាំដូចអត្តនសាយអញ្ចឹងញ៉ាំមិនត្រូវពេលខ្ញុំឈឺនឹងមានពូម្នាក់ធ្វើការជាមួយខ្ញុំនោះខ្ញុំចាំគាត់ឈ្មោះពុកគង់គាត់ឲ្យថ្នាំពីភ្នំពេញទៅឲ្យខ្ញុំញ៉ាំមកក្របគាត់ថាអញតាល់តែញ៉ាំថ្នាំហ្នឹងហើយអញក្តៅហើយអញនេះអញ្ចឹងពេលនោះខ្ញុំក៏បានធូរស្បើយហើយថ្នាំពេទ្យឲ្យបោះខាងខ្មៅក្រហមឲ្យខ្ញុំអត់ញ៉ាំញ៉ាំអត់ត្រូវព្រោះមូមូខ្មៅខ្មៅហើយគេអត់មានបណិតមើលអីយើងឈឺអីម៉េចម៉េចមានមើលឈាមមើលអីអត់មានទេគេដឹងតែចែកចែកឲ្យអ្នកពេទ្យនោះក៏អត់មានអ្នកចេះដឹងយ៉ាងម៉េចមើលថាម៉េចម៉េចខ្ញុំអត់យល់ដែរJe vous remercie. D'autres membres de votre groupe ont-ils été malades à l'époque pendant les trois mois où vous étiez sur le barrage ? En avez-vous le souvenir ? ក៏ហើយស្រួលធ្វើការវិញទៅបើអ្នកខ្លាំងក៏គេឲ្យមកសម្រាកទៅតែភាគច្រើនក៏ហើយគឺធ្វើការវិញហើយបើមានអ្នកឈឺខ្លាំងគេឲ្យនៅសម្រាកនៅចិត្តរោងពេទ្យនោះនៅចិត្តរោងកន្លែងគេងហើយបើខ្លាំងមើលមិនជាគេច្រើនបញ្ជូនមកតាមភូមិតាមស្រុកផ្ទះវិញហ្នឹងគេមានពេទ្យគេគឺពេទ្យគេនៅវត្តវត្តនឹងមានដាំថ្នាំមានអីខ្លះពេលថ្ងៃក្រោយមកទៀតមកនាងខ្ញុំធ្លាប់គេងនៅពេទ្យវត្តដែរពេលក្រោយមកពីតំបន់វិញនាងខ្ញុំធ្លាប Pouvez-vous nous décrire cette unité médicale dans la pagode ? Est-ce qu'il s'agit de l'hôpital dont vous parlez ? Non, mais quand on a eu un peu de temps, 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 on a eu un peu de temps,កណ្ដឹងខ្ញុំនៅគេងនៅវត្តចំបក់គ្រូខ្មែរដាំទឹកថ្នាំឲ្យពួកខ្ញុំញ៉ាំចាស់ចាស់អ្នកណាឈឺអីចឹងទៅញ៉ាំទៅអ្នករៀកអ្នករស់ទៅមានសបកតបែកសបកអីចឹងទៅអ្នកឈឺផ្សេងផ្សេងទៅហើយនាងខ្ញុំធ្លាប់នាងខ្ញុំរៀកមួលខ្លាំងពេទ្យគេនឹងនៅតាមភូមិនៅតាមភូមិកណ្ដឹងនៅតាមភូមិនៅក្នុងវត្តនេះគេមានដបគេដបគេដូចជាដបទឹកក្រូចយើងសេដាពីមុនហ្នឹងគេដាក់ទឹកថ្នាំក្នុងហ្នឹងហើយគេយកទឹកហ្នឹងចាក់ពោះនាងខ្ញុំ Je vous remercie. Somokun.Je vous remercie. Je voudrais revenir sur le barrage du 1er janvier. Avez-vous le souvenir que des travailleurs au sein de votre groupe ou votre unité ont été envoyés à l'hôpital ? Est-ce que c'est quelque chose dont vous avez le souvenir ? Et je parle bien du barrage du 1er janvier.
phê chư khlăng kê tha kê bình chun tơ mình tì bẹt phùm khôm đai nè nâu nè chanh bì phùm ná kê chan oi tơ nâng tái niên khá nhóm ạ đăng kê yô tơ phùm ná tài khá nông phùm niên khá nhóm đôi ọt miên nè chư thương tế tài phùm xê miên cứ kê yô tơ lọc mọc hàng tè nơi cả tháng ọt miên tì bẹt ấy thông dùm rạp phóng. Je vous remercie. Savez-vous si certains des travailleurs dont vous parlez et qui sont retournés dans leur village ou leur commune d'origine sont revenus ensuite travailler sur le site du barrage du 1er janvier? Je vous remercie. Avez-vous assisté à des réunions lorsque vous étiez sur le barrage du 1er janvier? Je vais répéter la question, je crois que vous ne l'avez pas entendue. Avez-vous assisté à des réunions sur le barrage du 1er janvier? Je ne sais pas si la traduction passe. Vous m'entendez, Madame la partie civile? Ok. Je repose ma question. Avez-vous participé à des réunions lorsque vous étiez sur le site du barrage du 1er janvier? Je vais vous poser du coup quelques courtes questions sur ces réunions. Qui animait ou dirigeait ces réunions? Je vous remercie. À quelle fréquence avaient lieu ces réunions et avaient-elles lieu pendant la journée ou après la journée de travail? ប្រជុំតាមកងតាមភូមិតាមក្រុមតូចតូចស្រុកពួកខ្ញុំអាសាប្រជុំបើមេតិញនាងខ្ញុំជួបម្ដងឬក៏ពីរនាងអត់ចាំប្រហែលជាម្ដងឬក៏ពីរនឹងអស់ហើយជុំធំរួមអ្នកតនុកមួយមករាទាំងអស់គ្នានឹងមេតិញធំមើលតាមកងអាសាប្រជុំណាអត់ខាននេះក្រុមតូចតូចនឹងប្រជុំញឹកញាប់.
Concernant les réunions de groupe, tout d'abord, pouvez-vous nous expliquer ce que vous, ce qu'on vous disait lors de ces réunions? Quel était le message adressé aux travailleurs? ប្រជុំតូចៗហ្នឹងគឺនិយាយពីការងារជំរុញការងារធ្វើឲ្យលឿនជាងគេឲ្យស្រុកយើងហ្នឹងបានលឿនជាងគេឆាប់ហើយជាងគេស្រុកគេណាគេសម្រាកឬក៏គេធ្វើម៉េចធ្វើយូរឲ្យយើងឲ្យបានលឿនចង់ដូចថាឲ្យយើងក្រពិតស្រុកយើងហ្នឹងឈានមុខគេអញ្ចឹងហើយមួយទៀតគេខ្ញុំសុំនិយាយពីរឿងការភាសានៅរបបនោះភាសាខ្មែរក្រហមគាត់ទិសស្ដីរបស់គាត់គាត់ចូលចិត្តថា ស្វាយតិទៀនហ្នឹងគឺឲ្យមើលគ្នាទៅវិញទៅមកដើម្បីកែលម្អតាមពិតគឺចាំចាប់គាត់កំហុសហើយចូលចិត្តប្រើពាក្យភ្នែកម្នាស់អង្គការភ្នែកម្នាស់ហើយកងប្រវត្តិសាស្ត្រហ្នឹងគឺវិលវិលបើយើងនេះមិនទាន់ប៉ះដៃគឺដៃប៉ះជើងគឺជើងហើយចូលចិត្តនិយាយពាក្យបើស្រែកចេះយខុសចេះយោមហាលោតផ្លោះមហាអស្ចារ្យ ហើយឲ្យយើងធ្វើការនឹងទៅក្បាលអ្នកណាសក់អ្នកនឹងហើយណាកុំនឹកម៉ែឪនៅនោះផ្សេងអីផ្សេងអញ្ចឹងហើយខ្ញុំមិនជុលដែរហើយទុកមិនចំណេញដកចេញមិនខាតណាឥឡូវហ្នឹងយើងត្រូវតែប្រឹងយើងត្រូវតែអីចឹងហើយលើកឲ្យឆាប់ហើយអញ្ចឹងហើយបើប្រជុំពីរឿងនេះទៀតឲ្យយើងប្រឹងធ្វើស្រែក្នុងមហិច្ឆតាឲ្យបានបីតោន គឺនិយាយតែពីរឿងធ្វើការឬរឿងលួតផ្លោះមហាអស្ចារ្យហ្នឹងជំរុញពីការងាររហូតហើយអ្នកឈឺហ្នឹងមានហៅឈឺទុនសាឈឺអីល្មមមកគឺត្រូវឲ្យយើងទៅធ្វើការកុំឲ្យយើងទៅទម្រុនរបបនេះគឺអត់មានថាយើងនឹងដោះបានហើយគឺអត់មានអ្នកខ្ជិលច្អូសអ្នកពុកអលួយគេតាមសង្កេតមើលយើងបើយើងខ្ជិលយើងមិនខ្មិចទេថាយើងនិយាយទុនសក្តិភូមិអីចឹង បាទអរគុណឥឡូវនេះដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការសូមរួមរួមផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់ដើមដឹងរដ្ឋបាលនៃរូបនេះនៅក្នុងឡុងពេលជប់សម្រាប់ខ្ញុំអរអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TPO មកកាន់កន្លែងផ្ដល់សកម្មក្នុងបន្ទប់សម្រាប់ការនេះនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ